សក់ពីស័យរំភើបរហូតដល់ស្រក់ទឹកភ្នែកក្នុងថ្ងៃភ្ជាប់ពាក្យប្អូនប្រុសប៉ុន្តែអ្នកគ្រប់គ្រងឆ្ងល់ថាហេតុអ្វីនាងនៅតែកិច្ចវេះរឿងរៀបការខ្លួនឯងតើប្រិមិត្តធ្លាប់ឆ្ងល់ដែរឬទេនៅពេលដែលយើងឃើញមនុស្សដែលយើងស្រឡាញ់បំផុតមានក្តីសុខយើងពិតជាអបអរសាទរចេញពីបេះដូងប៉ុន្តែនៅពីក្រោយស្នាមញញឹមអបអរសាទរនោះវាបានបង្កើតជាសម្ពាធនិងជាសំណួរចោទស៊ូមកលើរូបយើងវិញដូចគ្នាជាស្ដែងកាលពីថ្ងៃទី12ខែសីហាឆ្នាំ2026ថ្មីនេះតារាចម្រៀងស្រីល្បីឈ្មោះលំដាប់ជួរមុខក្នុងប្រទេសកម្ពុជាកញ្ញាសុកពិសីបានបង្ហាញអារម្មណ៍រំភើបញាប់ញ័រនិងមានក្តីសុខជាពន់ពេកជំនួសប្អូនប្រុសបង្កើតរបស់នាងគឺលោកសុកប្រសើរដែលបានរៀបចំពិធីភ្ជាប់ពាក្យយ៉ាងអធិកអធមនាងបានពោលពាក្យចេញពីបេះដូងថាក្តីសុខខ្ញុំមានប្អូនថ្លៃហើយប៉ុន្តែស្នាមញញឹមនិងរូបភាពដ៏រីករាយមួយនេះភ្លាមនោះក៏បានប្រែជាប្រធានបទក្តៅកគុកនៅលើបណ្ដាញសង្គមព្រមទាំងបង្កជាសំណួររាប់ម៉ឺនចម្លើយពីសំណាក់មហាជននិងអ្នកគាំទ្រថាចុះចំណែកសុកពិសីខ្លួនឯងវិញតើដល់ពេលណាទៅព្រមចូលរោងការនិងបើកបេះដូងជាផ្លូវការដូចគេប្រិមិត្តទាំងអស់គ្នាបានតាមការកត់សម្គាល់ក្រោយពេលដែលសុកពិសីបានបង្ហោះរូបថតអនាគតប្អូនថ្លៃស្រីជាមួយនឹងសារសម្ដែងការអបអរសាទរយ៉ាងក្តៅរលកនៃមតិយោបល់ពីអ្នកលេងបណ្ដាញសង្គមបានផ្ទុះឡើងភ្លាមអ្នកគ្រប់គ្រងជាច្រើនបានចោទសួរនាងចំថាតើថ្ងៃណាទៅនាងដាច់ចិត្តធ្វើពិធីភ្ជាប់ពាក្យឬរៀបការដោយប្អូនប្រុសទោះបីយ៉ាងណាក៏ដោយសំណួរដ៏ក្តៅកគុកទាំងនេះនៅតែជានិមិត្តសញ្ញាស៊ូដែលគ្មានចម្លើយដដែលព្រោះកន្លងមកតារាចម្រៀងរូបនេះមិនដែលទម្លាយឬកំណត់ពេលវេលាពិតប្រាកដនៃថ្ងៃរៀបការរបស់នាងឡើយប្រភពដើមចំនៃរឿងនេះគេនៅចាំយ៉ាងច្បាស់ថាកាលពីឆ្នាំមុននៅពេលដែលអ្នកគ្រប់គ្រងជីកដេញដោលស៊ូរឿងយកប្តីកញ្ញាសុកពិសីធ្លាប់បានឆ្លើយតបយ៉ាងត្រង់និងហាក់មានការទាស់ចិត្តបន្តិចបន្តួចថារឿងយកប្តីស័យទោះជានាងគ្មានក៏មិនស្លាប់ដែរឆ្លងតាមចម្លើយមួយនេះវាបានស្ដែងឲ្យឃើញយ៉ាងច្បាស់ពីជំហររឹងមាំនិងការផ្ដោតសំខាន់លើជីវិតឯករាជ្យភាពរបស់នាងដែលឡែកនៅក្នុងព្រឹត្តិការណ៍ភ្ជាប់ពាក្យរបស់ប្អូនប្រុសលើកនេះទោះបីជានាងបង្ហាញទឹកមុខរីករាយស្ទើរបែកមេឃក្តីក៏នៅតែរក្សាជំហរស្ងៀមស្ងាត់និងមិនផ្ដល់ការសន្យាណាមួយថានាងនឹងរៀបការនៅថ្ងៃខែឬឆ្នាំណានោះឡើយបច្ចុប្បន្នកញ្ញាសុកពិសីបានឈានចូលវ័យ36ឆ្នាំហើយខណៈដែលប្អូនប្រុសរបស់នាងគឺលោកសុកប្រសើរដែលទើបតែភ្ជាប់ពាក្យមានអាយុត្រឹមតែ32ឆ្នាំប៉ុណ្ណោះផ្អែកលើទស្សនវិជ្ជាជាក់ស្ដែងប្រសិនបើគ្មានអ្វីប្រែប្រួលទេលោកសុកប្រសើរពិតជានឹងចូលរោងការរៀបអាពាហ៍ពិពាហ៍មុនបងស្រីបង្កើតជាមិនខានសំណួរចោទស៊ូថាហេតុអ្វីបានជាសុកពិសីតែងតែពន្យាពេលរៀបការនៅក្នុងរង្វង់សិល្បៈមានការសង្ស័យជាច្រើនបានលើកឡើងថាកត្តាចម្បងដែលធ្វើឲ្យនាងមិនទាន់ហ៊ានសម្រេចចិត្តរៀបការគឺដោយសារតែនាងមានការព្រួយបារម្ភនិងខ្លាចក្រែងថានៅពេលដែលនាងមានស្វាមីនិងបង្កើតគ្រួសារវានឹងធ្វើឲ្យកេរ្តិ៍ឈ្មោះនិងឥទ្ធិពលសិល្បៈរបស់នាងមានការធ្លាក់ចុះមិនអាចប្រជែងទីផ្សារចម្រៀងជាមួយតារាក្មេងៗចំនួនក្រោយបានដោយដែលធ្លាប់កើតឡើងលើតារាសិល្បៈមួយចំនួននាពេលកន្លងមកហេតុនេះហើយទើបនាងប្រយ័ត្នប្រយែងខ្ពស់និងមិនហ៊ានប្រថុយប្រថានយកអាជីពសិល្បៈដែលនាងខិតខំសាងរាប់សិបឆ្នាំទៅភ្នាល់នោះទេប៉ុន្តែពិភពសិល្បៈតែងតែមានការប្រែប្រួលប្រភពព័ត៌មានស្និទ្ធស្នាលបានទម្លាយថាសុកពិសីអាចនឹងផ្លាស់ប្ដូរចិត្តគំនិតនាពេលឆាប់ខាងមុខនេះដើម្បីបំពេញបំណងឪពុកបង្កើតរបស់នាងគឺលោកសុកហេងដែលជាមន្ត្រីយោធាជាន់ខ្ពស់ម្នាក់លោកពុករបស់នាងតែងតែប្រាថ្នាចង់ឃើញកូនស្រីរៀបការមានគ្រួសារត្រឹមត្រូវជាច្រើនឆ្នាំមកហើយសូម្បីតែសុកពិសីខ្លួនឯងក៏ធ្លាប់បានលាតត្រដាងអារម្មណ៍ពិតថានាងហាក់ដូចជាមានភាពពិបាកក្នុងការគេចវេះពីបំណងប្រាថ្នារបស់ឪពុកទៅទៀតណាស់ប៉ុន្តែអ្វីដែលជាឧបសគ្គគឺនាងតែងតែពោលថាមិនដឹងថាគូព្រេងនៅឯណាបន្ថែមពីលើនេះកត្តាជំរុញចិត្តដ៏សំខាន់មួយទៀតដែលអាចធ្វើឲ្យសុកពិសីប្រែប្រួលចិត្តសពសារពើពីមនុស្សម្នាក់ដែលខ្លាចរអានិងលាក់បាំងមុខមាត់ប្រុសស្នេហ៍ទៅជាចង់បង្ហាញភាពផ្អែមល្ហែមជាសាធារណៈគឺការមើលឃើញគំរូរបស់សិស្សប្អូនក្នុងផលិតកម្មគឺកញ្ញាអ៊ីវ៉ាប្រិមិត្តប្រហែលជាចាំបានថាអ៊ីវ៉ាបានលាក់បាំងទំនាក់ទំនងស្នេហាក្រៅឆាកអស់រយៈពេលរហូតដល់ទៅ7ឆ្នាំឯណោះប៉ុន្តែនៅទីបំផុតនៅក្នុងឆ្នាំ2022នាងបានដាច់ចិត្តបណ្ដាគូស្នេហ៍គឺលោកលីសេងហ៊ូយ៉ាងបើកចំហនិងបានត្រៀមខ្លួនរៀបការយ៉ាងអធិកអធមដើម្បីបំពេញបំណងប្រាថ្នារបស់ឪពុកនាងគឺលោកអ៊ូរ៉ាវបទពិសោធន៍របស់អ៊ីវ៉ាបានក្លាយជាតាឡៃកនិងជាគំរូមួយដែលធ្វើឲ្យសុកពិសីចាប់ផ្ដើមគិតគូរសារជាថ្មីនិយាយដល់រឿងស្នេហាជាទូទៅមហាជននិងអ្នកគាំទ្រតែងតែដឹងឮនិងលេចឮព័ត៌មានចាចាំអារ៉ាមថាសុកពិសីបានភ្ជាប់ចំណងស្នេហ៍ស្ងាត់ជាមួយថៅកែផលិតកម្ម Sunday
លោកឡាយសុកចម្រើនអស់រយៈពេល10ឆ្នាំមកហើយប៉ុន្តែមកទល់នឹងពេលនេះភាគីទាំងសងខាងមិនដែលចេញមុខសារភាពឬបដិសេធជាផ្លូវការម្ដងណាឡើយអ្នកគាំទ្របានលើកឡើងថាត្រឹមតែថ្ងៃប្អូនប្រុសភ្ជាប់ពាក្យសុកពិសីរំភើបនឹងមានក្តីសុខដល់ថ្នាក់នឹងទៅហើយចាស់ប្រសិនបើដល់ថ្ងៃភ្ជាប់ពាក្យឬថ្ងៃការរបស់ខ្លួនឯងវិញតែនាងសប្បាយចិត្តនឹងអយ៉ាងណាទៅទន្ទឹមនឹងការរក្សាភាពស្ងៀមស្ងាត់រឿងស្នេហានេះដែរប្រភពបន្តថានៅក្នុងកន្លងពេលដែលនាងតែងតែអះអាងថាខ្លួនគ្មានសង្សារវាបានធ្វើឲ្យបុរសជាច្រើនតាមស្រឡាញ់និងស្នេហានាងយ៉ាងច្រើនសន្ធឹកសន្ធាប់សុកពិសីត្រូវបានគេចាត់ទុកថាជាតារាសិល្បៈស្រីតែម្នាក់គត់ដែលមានបុរសនៅលើបណ្ដាញសង្គមនិយមកាត់តរូបភាពរបស់ពួកគេបញ្ចូលជាមួយរូបរបស់នាងក្នុងន័យដើរតួជាសង្សារឬជាគូស្នេហ៍ប៉ុន្តែអ្វីដែលគូឲ្យសរសើរនោះគឺសុកពិសីមិនដែលខឹងសម្បាឬប្រតិកម្មអវិជ្ជមានឡើយព្រោះនាងយល់យ៉ាងច្បាស់ថានោះជាក្តីស្រឡាញ់ការចូលចិត្តនិងការគាំទ្រដោយស្មោះពីសំណាក់អ្នកគាំទ្រតែប៉ុណ្ណោះរីឯរឿងស្នេហាពិតប្រាកដវិញនាងនៅតែរក្សាភាពស្ងៀមស្ងាត់ដោយមិនដែលបង្ហោះរូបថតផ្អែមល្ហែមពីអ្នកជាមួយបុរសណាម្នាក់នៅលើបណ្ដាញសង្គមដោយគូស្នេហ៍ដទៃឡើយផ្អែកលើទំនាក់ទំនងគ្រួសារលោកសុកប្រសើរដែលជាប្អូនប្រុសទៅនឹងភ្ជាប់ពាក្យនេះមិនត្រឹមតែជាប្អូនបង្កើតនោះទេប៉ុន្តែរូបលោកក៏មានតួនាទីយ៉ាងសំខាន់ប្រៀបបាននឹងដៃស្ដាំនិងជាជំនួយការផ្ទាល់ខ្លួនរបស់សុកពិសីផងដែរនៅតាមគ្រប់ឆាកតន្ត្រីពិសេសនៅតាមផាប់និងក្លឹបកម្សាន្តនានាលោកតែងតែជាអ្នកជូនដំណើរបម្រើការពារនិងអមដំណើរសុកពិសីឡើងជ្រិញជានិច្ចសុកពិសីស្រឡាញ់ប្អូនប្រុសម្នាក់នេះខ្លាំងណាស់ជាស្ដែងកាលពីឆ្នាំមុននាងបានចំណាយថវិកានាំប្អូនប្រុសឪពុកបង្កើតទៅកម្សាន្តនៅសហរដ្ឋអាមេរិកយ៉ាងរីករាយជុំគ្រួសារប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាតាមរយៈហេតុការណ៍និងដំណើររឿងទាំងស្រុងនេះនាងខ្ញុំសូមធ្វើការវិភាគស៊ីជម្រៅលើទិដ្ឋភាពពីរយ៉ាងសំខាន់ដែលកំពុងជះឥទ្ធិពលលើជីវិតនិងការសម្រេចចិត្តរបស់តារាចម្រៀងសុកពិសីទី1សម្ពាធរវាងអាជីពសិល្បៈនិងវ័យក្មេងចាស់នៅក្នុងឧស្សាហកម្មកម្សាន្តកម្ពុជាតារាចម្រៀងស្រីជូមុកតែងតែជួបប្រទះនៅសេណារីយ៉ូមួយគឺភាពភ័យខ្លាចនៃការបាត់បង់ប្រជាប្រិយភាពនៅពេលរៀបការដែលសុកពិសីបញ្ជាពេលរហូតដល់ទៅវ័យ36ឆ្នាំមិនមែនមកពីនាងខ្វះស្នេហាឬគ្មានអ្នកណាស្រឡាញ់នោះទេប៉ុន្តែវាជាការលះបង់យ៉ាងធំធេងដើម្បីរក្សាតំណែងថប់សិល្បករស្រីកំពូលការរក្សាភាពល្បីល្បាញជាង20ឆ្នាំនៅក្នុងពិភពសិល្បៈមិនមែនជារឿងចៃដន្យឡើយវាទាមទារការលះបង់ក្តីសុខផ្ទាល់ខ្លួនយ៉ាងណាមិញការដែលប្អូនប្រុសបង្កើតដែលមានអាយុតិចជាងនាងបានរៀបអាពាហ៍ពិពាហ៍មុនវានឹងបង្កើតជាសម្ពាធផ្លូវចិត្តនិងសម្ពាធសង្គមយ៉ាងខ្លាំងមកលើរូបនាងនៅក្នុងវប្បធម៌ខ្មែរកាលណាដែនកំណត់នៃអាយុឈានដល់36ឆ្នាំហើយប្អូនរៀបការមុនវាគឺជាសញ្ញាដាស់តឿនមួយថាដល់ពេលដែលនាងត្រូវគិតគូរពីជីវិតពិតក្រៅពីពន្លឺភ្លើងឆាកសិល្បៈហើយទី2សម្ពាធកាតព្វកិច្ចនិងការការពារស្នេហាបន្ទាប់ពីភ្ជាប់ពាក្យរបស់ប្អូនប្រុសបានបញ្ចប់ទៅនាងជឿជាក់ថាសុកពិសីនាងខ្ញុំជឿជាក់ថាសុកពិសីនឹងកាន់តែពិបាកកិច្ចរងការជាងមុនទៅទៀតដោយសារតែកត្តាស្នូល2កត្តាទី1គឺបំណងឪពុកសម្រាប់ឪពុកដែលជាមន្ត្រីយោធាដូចជាលោកសុកហេងក្តីស្រមៃធំបំផុតចុងក្រោយរបស់គាត់គឺការបានឃើញកូនស្រីច្បងមានគ្រួសារច្បាស់លាស់គំរូរបស់កញ្ញាអ៊ីវ៉ាបានបង្ហាញយ៉ាងច្បាស់ថាសេចក្តីសុខរបស់ឪពុកគឺជារឿងធំបំផុតដែលកូនស្រីគ្រប់រូបចង់បំពេញឲ្យកត្តាទី2គឺហានិភ័យនៃស្នេហាយូរអង្វែងការរក្សាទំនាក់ទំនងស្នេហាក្រៅឆាកស្ងាត់អស់រយៈពេលជាង10ឆ្នាំដោយដែលមានព័ត៌មានចចាមអារាមជាមួយថៅកែផលិតកម្មវាក៏មានហានិភ័យខ្ពស់ផងដែរប្រសិនបើមិនមានការចងភ្ជាប់ដោយអាពាហ៍ពិពាហ៍ផ្លូវការមនុស្សពីរនាក់ដែលស្រឡាញ់គ្នាយូរឆ្នាំការរៀបការគឺជាខែលការពារស្នេហានោះមិនឲ្យព្រីប្រដូចទៅនឹងពាក្យថាស្រឡាញ់យូរទៅជាសាំឬប្រែប្រួលនោះឡើយជាការសន្និដ្ឋានខ្ញុំយល់ឃើញថាការភ្ជាប់ពាក្យរបស់សុកប្រសើរមិនត្រឹមតែជាព្រឹត្តិការណ៍មង្គលក្នុងគ្រួសារនេះទេប៉ុន្តែវាជាចំណុចរបត់ដ៏សំខាន់មួយដែលអាចនឹងជំរុញឲ្យតារាចម្រៀងសុកពិសីដាច់ចិត្តទម្លាក់ចោលនៅភាពភ័យខ្លាចក្នុងអាជីពសិល្បៈហើយបោះជំហានចូលរោងការដើម្បីបំពេញបំណងឪពុកនិងបង្កើតទំព័រជីវិតថ្មីផ្ទាល់ខ្លួននៅពេលខាងមុខនេះយ៉ាងពិតប្រាកដតែប្រិមិត្តអ្នកគាំទ្រយល់យ៉ាងណាដែរចំពោះរឿងរ៉ាវមួយនេះតើប្រិមិត្តជឿជាក់ថាសុកពិសីនឹងចូលរោងការនៅឆ្នាំបន្ទាប់នេះដែរឬទេសូមកុំភ្លេចបញ្ចេញមតិយោបល់នៅខាងក្រោមវីដេអូនេះទាំងអស់គ្នាណា